Đâm bay từ tua ba phò ràm miễn thamay xôn chơi subscribe hai chơi xin nhà rút con tăng xôn ở cùn. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី 31 ខែមីនាឆ្នាំ 2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់ៗ លោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Guterres អំពាវនាវឲ្យមានការស៊ើបអង្កេតឯករាជ្យអំពីការប៉ះទង្គិចគ្នាក្នុងតំបន់ហ្គាហ្សាប្រទេសអ៊ីរ៉ង់រិះគន់អ៊ីស្រាអែលថាជាការគួរឲ្យខ្មាស់អៀនចំពោះការសម្លាប់បាតុករនៅតំបន់ហ្គាហ្សាស្ទ្រីបទីហានអាមេរិកនិងអង់គ្លេសនៅក្នុងជម្រោះបានបាត់បង់ជីវិតនៅក្នុងប្រទេសស៊ីរី គីមជុងអុនមេដឹកនាំកូរ៉េខាងជើងនិយាយថាកូរ៉េខាងជើងនឹងចូលរួមកីឡាអូឡាំពិកនៅឆ្នាំ 2020 និងឆ្នាំ 2022 នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានបទសម្ភាសន៍ភាគទី 1 អំពីនយោបាយផ្តល់ជំនួយរបស់ចិនទៅកាន់វៀតណាមនិងកម្ពុជា បទសម្ភាសន៍មួយទៀតអំពីផលប្រយោជន៍ក្នុងការចូលរួមសន្និសីទលំដាប់អន្តរជាតិក្នុងរដ្ឋធានី Washington លោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍មួយចំនួនទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកចឹងពូជីនសូមអញ្ជើញលោកសុមេតមុនចា៎អរគុណលោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Antonio Guterres បានអំពាវនាវឲ្យមានការស៊ើបអង្កេតឯករាជ្យនិងប្រកបដោយតម្លាភាពមួយ អំពីការប៉ះទង្គិចដល់ប្រឡាយនៅតាមព្រំដែនរវាងប្រទេសអ៊ីស្រាអែលនិងតំបន់ហ្គាហ្សាកាលពីថ្ងៃសុក្រដែលបានបណ្តាលឲ្យជនជាតិប៉ាឡេស្ទីនយ៉ាងតិចណាស់ 15 នាក់ស្លាប់និងធ្វើឲ្យជនជាតិប៉ាឡេស្ទីន 1,400 នាក់ទៀតត្រូវរបួសដោយមានរូបមន្តទាំងមនុស្សជាង 750 នាក់បានត្រូវរបួសដោយសារគ្រាប់កាំភ្លើងមែនទែនផងដែរក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ បានធ្វើការប្រជុំគ្រីមមានអាសន្នមួយកាលពីខែសុក្រដើម្បីពិភាក្សាអំពីស្ថានភាពនៅក្នុងតំបន់ហ្គាហ្សាក៏ប៉ុន្តែមិនបានសម្រេចអំពីសកម្មភាពណាមួយឬចេញសេចក្តីថ្លែងការណ៍រួមណាមួយឡើយឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំអង្គការសហប្រជាជាតិដានីដេណុនបាននិយាយថាការប្រជុំគ្រីមមានអាសន្ននេះបានប្រព្រឹត្តទៅទោះណាជាមានការជំទាស់ខ្លាំងដោយអ៊ីស្រាអែលនិងសហរដ្ឋអាមេរិក នឹងមានការស្នើសុំឲ្យលើកពីការប្រជុំនេះទៅធ្វើនៅក្រៅបុណ្យ Passover ក៏ដោយដែលនឹងបានយល់ថានៅពេលដែលពួកជនអំបូរជឿនៅទូទាំងពិភពលោកបានប្រមូលផ្តុំគ្នាជាមួយគ្រួសារពួកគេនៅជុំវិញតុកស៊ីដឺដើម្បីប្រារព្ធពិធីបុណ្យ Passover ពួកប៉ាឡេស្ទីនបានប្រើវិធីបោកប្រាស់ថតគលិបថ្មីមួយដើម្បីឲ្យពួកគេអាចប្រើប្រាស់អង្គការសហប្រជាជាតិដើម្បីផ្សព្វផ្សាយ ការនិយាយកុហកអំពីប្រទេសអ៊ីស្រាអែលកងយោធាអ៊ីស្រាអែលបានយល់ថាពួកគេបានប្រើវិធីបំបែកកុបកម្មដើម្បីបង្ក្រាបបាតុកម្មធំបំផុតមួយរបស់ជនជាតិប៉ាឡេស្ទីននិងការផ្ទុះអំពើហិង្សានៅតាមបណ្ដោយព្រំដែនក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះ លោករដ្ឋមន្ត្រីការបរទេសប្រទេសអ៊ីរ៉ង់នៅថ្ងៃសៅរ៍នេះបានថ្កោលទោសការបាញ់សម្លាប់បាតុករ 16 នាក់នៅតំបន់ហ្គាហ្សាដោយទាហានអ៊ីស្រាអែលហើយការនេះបានកើតមានឡើងនៅពេលដែលអំបូរជនជាតិយីវីសបានប្រុងប្រៀបរៀបចំប្រារព្ធពិធីដែលឧទ្ទិសដល់អំបូរជនជាតិយីវីសរំដោះខ្លួនចេញពីទីសកររបស់អេស៊ីបដែលភាសាអង់គ្លេសហៅថា Passover ពួកបាតកោបានស្ថិតនៅក្នុងចំណោមមនុស្សរាប់ពាន់នាក់ដែលបានដើរធ្វើបាតកម្មនៅតាមបណ្ដោយព្រំដែនតំបន់ហ្គាហ្សានិងអ៊ីស្រាអែលកាលពីថ្ងៃសុក្រហើយបានបង្កើតជំរំតវ៉ាប្រឆាំងនៅឯការចាប់ផ្ដើមនៃយុទ្ធនាការដែលមានរយៈពេល 6 សប្ដាហ៍សម្រាប់ការវិលត្រឡប់របស់ជនភៀសខ្លួនប៉ាឡេស្ទីនរាប់សែននាក់ដែលបានគេចខ្លួនឬត្រូវបានគេបណ្ដេញចេញក្នុងអន្លង់នៃសង្គ្រាមជុំវិញបញ្ហានៃការបង្កើតរដ្ឋអ៊ីស្រាអែលនៅឆ្នាំ 1948 ពិធីបុណ្យ Passover ដែលមានរយៈពេល 1 សប្តាហ៍ដែលបានចាប់ផ្ដើមនៅពេលព្រះអាទិត្យលិចនៅក្នុង
ៅថ្ងៃសុក្ររំលឹកដល់ព្រះជាម្ចាស់ដែលបានរំដោះអំបូរជនជាតិជីវិសចេញពីទីស្គរក្នុងប្រទេសអេស៊ីបដោយដែលមានរៀបរាប់នៅក្នុងសៀវភៅ Exodus ក្នុងព្រះគម្ពីរ Hebrew លោក Muhammad Javad Azaris បានបញ្ជូនសារតាមប្រព័ន្ធ Twitter ថានៅថ្ងៃបុណ្យ Passover ដែលរំលឹកដល់ព្រះជាម្ចាស់រំដោះជាការី Moses និងប្រជារាស្ត្ររបស់ព្រះអង្គចេញពីការជិះជាន់សង្កត់សង្កិនពួកជិះជាន់សង្កត់សង្កិនស៊ូនីសបានសម្លាប់បាតកោជនជាតិប៉ាឡេស្ទីនធ្វើការតវ៉ាប្រឆាំងដោយសន្តិវិធីដែលទឹកដីរបស់ខ្លួនត្រូវបានគេប្លន់យកនៅពេលដែលពួកគេដើរតវ៉ាប្រឆាំងដើម្បីគេចចេញពីរបបអបថេដ៏ព្រៃផ្សៃនិងគ្មានមនុស្សធម៌នោះប្រទេសអ៊ីរ៉ង់ជាអ្នកគាំទ្រក្រុមអ៊ីស្លាមហាម៉ាស់ដែលទូតតំបន់ហ្គាហ្សាស្ទ្រីបជាយូរយារណាស់មកហើយអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ16របស់ VOA ពីរដ្ឋធានី Washington សមាជិក2នាក់នៃក្រុមជំរុះដឹកនាំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសសេរីម្នាក់ជាជនជាតិអាមេរិកាំងហើយម្នាក់ទៀតជាជនជាតិអង់គ្លេសបានស្លាប់នៅក្នុងការផ្ទុះគ្រាប់បែកមួយគ្រាប់នៅតាមដងផ្លូវមួយកន្លែងកាលពីយប់ថ្ងៃប្រហោះនេះបើតាមការប្រាប់ឲ្យដឹងដោយពួកមន្ត្រីសហរដ្ឋអាមេរិកទាំង5នាក់ទៀតបានត្រូវរបួសមន្ត្រីសហរដ្ឋអាមេរិក2នាក់ដែលនិយាយជាមួយទីភ្នាក់ងារព័ត៌មាន Reuters ដោយមិនឲ្យគេបញ្ចេញឈ្មោះបាននិយាយថាការវាយប្រហារនេះបានកើតមានឡើងនៅជិតទីក្រុង Manbij ក្នុងបែកចង្ចៀននៃប្រទេសសេរីសេចក្តីថ្លែងការណ៍មួយកាលពីពេលមុននេះដោយក្រុមយោធាសហរដ្ឋអាមេរិកមិនបានបញ្ជាក់ថាតើការវាយប្រហារនេះបានកើតនៅទីណាទេហើយក៏មិនបានប្រាប់ឲ្យដឹងអំពីឈ្មោះនិងសញ្ជាតិនៃជនរងគ្រោះដែរដោយគ្រាន់តែនិយាយថាពួកគេជាសមាជិកនៃក្រុមចម្រុះតែប៉ុណ្ណោះលោកវរៈសិទ្ធិ AI Ryan Dillion អ្នកនាំពាក្យយោធាសហរដ្ឋអាមេរិកមិនបាននិយាយជាបន្តអំពីនរណាជាអ្នកទទួលខុសត្រូវដល់ការវាយប្រហារនេះទេក៏ប៉ុន្តែលោកបានថ្លែងបន្ថែមថាយើងមានការស្ទង់ប៉ាន់មើលដំបូងរបស់យើងនឹងការយល់ឃើញអំពីឧបតហេតុនេះក៏ប៉ុន្តែយើងនឹងផ្ដល់សេចក្តីលម្អិតនៅពេលការស៊ើបអង្កេតធ្វើចប់សពគ្រប់គីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងបានតាំងចិត្តបញ្ជូនក្រុមកីឡាករកូរ៉េខាងជើងទៅចូលរួមកីឡាអូឡាំពិកនៅក្នុងទីក្រុងតូក្យូនិងទីក្រុងប៉េកាំងនេះតាមការបញ្ជាក់របស់លោកថូម៉ាស់បាច់ប្រធានគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិនៅថ្ងៃសៅរ៍នេះបន្ទាប់ពីជំនួបដ៏កម្រមួយជាមួយមេដឹកនាំរបស់របបក្រុងព្យុងយ៉ាងដែលមានអាវុធនុយក្លេអ៊ែរលោកបាច់ដែលជាប្រធានគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិក៏និយាយដែរថាគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិនឹងស្នើនឹងធ្វើសំណើមួយសម្រាប់ការដើរក្បួនរួមគ្នាដ៏ធំមួយហើយសកម្មភាពរួមគ្នាផ្សេងៗទៀតរវាងក្រុមកីឡាកូរ៉េខាងជើងនិងខាងត្បូងនៅឯការប្រកួតកីឡាអូឡាំពិកឆ្នាំ2020នៅក្នុងប្រទេសជប៉ុនកីឡាអូឡាំពិករដូវរងាកាលពីខែមុនក្នុងប្រទេសកូរ៉េខាងត្បូងបានឃើញក្រុមកីឡាករមកពីប្រទេសទាំងពីរបានដើរជាក្បួននៅឯពិធីបើកកីឡាអូឡាំពិករដូវរងាហើយនឹងការប្រកួតកីឡាហុកគីរួមគ្នារបស់ស្ត្រីប្រទេសទាំងពីរអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ភាគទី1អំពីនយោបាយផ្ដល់ជំនួយរបស់ចិនទៅកាន់វៀតណាមនិងកម្ពុជាបទសម្ភាសន៍មួយទៀតអំពីផលប្រយោជន៍ក្នុងការចូលរួមសន្និសីទលំដាប់អន្តរជាតិក្នុងរដ្ឋធានី Washington សេចក្តីរាយការណ៍អំពីតារា Hollywood រីគុណអ្នកស្រីអង្សានស៊ូជីចំពោះវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីអ្នកជំនាញថាលោកត្រាំជ្រើសរើសលោក John Bolton ផ្ដល់សញ្ញានៃការផ្លាស់ប្ដូរឈ្មោះទៅកាន់គោលនយោបាយការបរទេសក៏ក្លឿនកម្មវិធីប្រើប្រាស់ប្រព័ន្ធចំណាំមុខមានកាន់តែច្រើនគ្រាដែលបច្ចេកវិទ្យានេះកាន់តែជឿនលឿនហើយនឹងសេចក្តីរាយការណ៍អំពីនិស្សិតមហាវិទ្យាល័យបង្កើតកម្មវិធីចាប់គណនី Twitter ខ្លាំងខ្លាយ
អរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកបណ្ឌិតផាត់កុសលដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៃមហាវិទ្យាល័យ Brooklyn របស់សាកលវិទ្យាល័យ City University of New York សហរដ្ឋអាមេរិកត្រូវបានគេជ្រើសរើសឲ្យមកធ្វើបទបង្ហាញពីការសិក្សាស្រាវជ្រាវរបស់លោកនៅឯសន្និសីទស្ដីពីការសិក្សាតំបន់អាស៊ីក្នុងរដ្ឋធានី Washington សន្និសីទនេះជាកន្លែងដែលអ្នកជំនាញពហុវិស័យនិងអ្នកចូលរួមជាង 3,000 នាក់មកជួបជុំគ្នាសមាគមការសិក្សាតំបន់អាស៊ីឬ Association of Asian Studies បានរៀបចំសន្និសីទនេះឡើងចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនាកន្លងទៅនេះលោកចាប់ចត្រានៃ VOA បានសម្ភាសន៍លោកបណ្ឌិតផាត់កុសលនៅឯសន្តិការ Marriott Waterman Park បន្ទាប់ពីបទបង្ហាញរបស់លោកដែលស្ដីអំពីនយោបាយផ្ដល់ជំនួយរបស់ប្រទេសចិនទៅកាន់ប្រទេសវៀតណាមនិងប្រទេសកម្ពុជាសំឡងអ្នកនាងស្ដាប់បទសម្ភាសន៍ភាគទី1នៃបទសម្ភាសន៍ដែលមាន2ភាគនេះដូចតទៅសម្រាប់សួរលោកកុសលបាទសួរបាទលោកកុសលអាចរៀបរាប់អំពីការស្រាវជ្រាវរបស់លោកបន្តិចបានទេបាទនៅក្នុងបទបង្ហាញនៃការស្រាវជ្រាវរបស់ខ្ញុំចាក់ទំនាក់ទំនងវៀតណាមហើយនឹងចិនក្នុងចន្លោះឆ្នាំ1950និងឆ្នាំ1964គឺបាទនិយាយច្បាស់ទៅមុនពេលដែលមានសង្គ្រាមវៀតណាមកើតឡើងនៅឆ្នាំ1965ហើយខ្ញុំការចង់ដឹងសំណួរចោទសួរថាតើជំនួយរបស់ចិនមកវៀតណាមខាងជើងក្នុងពេលនោះវាមានលក្ខណៈយ៉ាងម៉េចដែរហើយតើតើយើងអាចយល់ថាតើជំនួយរបស់ចិនជំនាន់នោះរបៀបដែលគេអនុវត្តហើយនឹងការទូតរបស់ប្រទេសចិននៅក្នុងពេលនោះតើវាអាចមានការតាក់ទងអ្វីខ្លះក្នុងពេលជំនួយចិនបច្ចុប្បន្នតើវាមានដំណាក់ដំណងឬក៏ថាវាគ្មានដំណាក់ដំណងហើយខ្ញុំយល់ថាវាមានដំណាក់ដំណងបន្តដោយសារថាជំនួយរបស់ចិនទៅប្រទេសវៀតណាមពេលក្នុងនោះគឺដើម្បីធ្វើយ៉ាងណាដើម្បីឲ្យមានដំណាក់ដំណងជិតស្និទ្ធរវាងប្រទេសវៀតណាមហើយនិងប្រទេសចិនក្នុងលក្ខណៈមួយថាចិនគឺជាគ្រូវៀតណាមជាកូនសិស្សហើយអញ្ចឹងជំនួយទាំងអស់ហ្នឹងគឺទាំងជំនួយផ្នែកសម្ភារៈដីផ្នែកនយោបាយដីផ្នែកការទូតដីគឺសំដៅទៅលើធ្វើយ៉ាងណាដើម្បីជ្រិតចំណងទំនាក់ទំនងរវាងនោះវៀតណាមពេលនោះដែលវៀតណាមខាងជើងពេលនោះគឺត្រូវការជំនួយរបស់ចិនដើម្បីទប់ជាមួយនឹងការឈ្លានពានរបស់សហរដ្ឋអាមេរិកចូលនៅក្នុងប្រទេសវៀតណាមដែលបែងចែកវៀតណាមជា2ពេលនោះដូច្នេះខ្ញុំគិតថាការស្រាវជ្រាវហ្នឹងគឺក្នុងចន្លោះពេលហ្នឹងគឺមានលក្ខណៈសំខាន់ដោយសារថាវាគិតថាវាមានការតាក់ទងទៅនឹងអ្វីដែលចិនប្រងធ្វើនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺមានលក្ខណៈស្រដៀងគ្នាត្រង់ថាបើទោះបីប្រទេសពីរខុសគ្នាមែនគឺថាលក្ខណៈស្រដៀងគ្នាបដិបត្តិខុសគ្នាមែនប៉ុន្តែចរិតនៃជំនួយរបស់ចិននៅកម្ពុជានិងវៀតណាមឈឹងជើងនៅក្នុងពេលទាំងពីរហ្នឹងគឺមានលក្ខណៈស្រដៀងគ្នាលោកកសលនិយាយបាននិយាយថាចិនគឺមានបំណងចង់បង្កើនទំនាក់ទំនងជាមួយវៀតណាមក្នុងនាមជាគ្រូនិងសិស្សហើយលោកបានមានប្រសាសន៍ថាការធ្វើនឹងស្រៀងគ្នាជាមួយនឹងអ្វីដែលចិនធ្វើជាមួយប្រទេសកម្ពុជាដែរតើតើលោកសុំបញ្ចូលទីបានទេថាតើទំនាក់ទំនងបែបជាគ្រូនិងសិស្សហ្នឹងគឺបានផលប្រយោជន៍ចំពោះចិនហើយមានន័យថាម៉េចហ្នឹងជំនួយរបស់ចិនដែលចង់បង្កើតឲ្យមានថាចិនជាគ្រូប្រទេសរណបមួយហ្នឹងគឺជាសិស្សគឺក្នុងលក្ខណៈយូរអង្វែងនេះគឺខុសពីប្រចាំប្រទេសគឺផ្ដោតទៅលើការឲ្យមានប្រព័ន្ធនឹងស្រដៀងគ្នាប្រព័ន្ធនយោបាយស្រដៀងគ្នាការយល់ឃើញស្រដៀងគ្នាផ្នែកបព៌ធរផ្នែកឧទាហរណ៍ដូចជាសិទ្ធិមនុស្សលទ្ធិជាបតីអីជាដើមប៉ុន្តែចិនគឺទីពេលដើមមកគឺបញ្ហាចិនដែលខ្វល់ខ្វាយបំផុតនេះគឺបង្ហាញថាធ្វើម៉េចឲ្យប្រទេសជិតខាងដែលជាប្រទេសមានលក្ខណៈសំខាន់ឬក៏តែមានប្រយោជន៍សំខាន់របស់ចិននៅក្នុងការគ្រប់គ្រងតំបន់គឺជាប្រទេសមួយដែលចិនត្រូវចំណាយធនធានធម្មជាតិធនធានមនុស្សហើយនឹងជំនួយផ្សេងៗដើម្បីធ្វើម៉េចចំណងកុំឲ្យមានប្រទេសមហាអំណាចផ្សេងទៀតទៅចូលមកឆក់ឱកាសនឹងបានខ្ញុំយល់ច្បាស់ជាក់លាក់អូថាក្នុងពេលចន្លោះឆ្នាំ1950និងឆ្នាំ1964ហ្នឹងគឺពេលហ្នឹងវៀតណាមខាងជើងហ្នឹងក៏ត្រូវការជំនួយចិនខ្លាំងមែនតើដើម្បីទី1ទប់ជាមួយបារាំងក្រោយមកបន្ទាប់ពីបារាំងចេញទៅគឺប្រឈមមុខជាមួយនឹងការឈ្លានពានរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសវៀតណាមនៅប្រទេសវៀតណាមពេលនោះបានចែកជា2រួចហើយកុំភ្លេចតែក្នុងពេលនោះក៏សូវៀតក៏ចាប់ផ្ដើមចូលមកក្នុងប្រទេសវៀតណាមដែរគឺថាធ្វើចូលមកដើម្បីធ្វើម៉េចតាក់ទាញប្រទេសវៀតណាមហ្នឹងដើម្បីឲ្យដើរទៅតាមសូវៀតដូច្នេះទោះបីប្រទេសពីរហ្នឹងកុម្មុយនីសចិននិងសូវៀតពេលហ្នឹងកុម្មុយនីសមែនប៉ុន្តែប្រទេសពីរហ្នឹងគឺប្រកួតប្រជែងដើម្បីដណ្ដើមយកឥទ្ធិពលនៅក្នុងប្រទេសវៀតណាមខាងជើងចំណុចសំខាន់គឺក្នុងរយៈពេលនេះគឺឃើញថាចិនគឺធ្វើយ៉ាងណាគឺបែងចែកឲ្យច្បាស់ថាចិនជំនួយរបស់ចិនគឺជាជំនួយមួយដែលដូចថាទលំទលាយហើយក្នុងលក្ខណៈមួយមិត្ត
ជួយនឹងមិត្តដោយមិនមានចំណងអីទាំងអស់ដូច្នេះយើងឃើញលក្ខណៈហ្នឹងគឺថាពេលដែលចិនមកជួយស្រុកខ្មែរគឺមានលក្ខណៈស្រដៀងគ្នានឹងដែរគឺថាអត់ខ្វល់ពីរឿងថាដាក់ថាត្រូវចំនួននេះត្រូវតែមានលក្ខខណ្ឌបែបនេះលក្ខខណ្ឌបែបនោះទេគឺសំខាន់បំផុតរឹតចំណងឲ្យប្រទេសទាំងពីរនេះវាខ្លាយទៅជាតំណាក់តំណងមួយដែលយើងអាចរៀបរាប់ថាជាគ្រូហើយនឹងសិស្សយូរអង្វែងដែលគ្មានប្រទេសណាមួយអាចមកឈ្លានពានឬក៏បំបែកបាក់បានដូច្នេះលក្ខណៈនេះគឺជាលក្ខណៈពិសេសបច្ចុប្បន្នរបស់គោលនយោបាយរបស់ចិនក្នុងការផ្ដល់ជំនួយទៅប្រទេសផ្សេងផ្សេងកលែកមើលប្រទេសកម្ពុជាវិញសម្បិតតែថ្នាក់ដឹកនាំប្រទេសកម្ពុជាក៏គាត់មានប្រសាសន៍ដែរថាបានហៅប្រទេសចិនហៅគឺជាមិត្តភក្តិដ៏គួរទុកចិត្តបំផុតសម្រាប់ប្រទេសកម្ពុជាតើទំនាក់ទំនងជាមួយចិនដែលលោកកសលបានមានប្រសាសន៍ថាដូចជាលក្ខណៈគ្រូរបស់នេះមានផលវិបាកឬក៏មានការព្រួយបារម្ភចំពោះប្រទេសកម្ពុជាទេដែលយើងសិក្សាទៅលើប្រវត្តិសាស្ត្រដូចជាករណីវៀតណាមខាងជើងដូចគ្នាតើការទំនាក់ទំនងជាមួយចិនក្នុងនាមជាគ្រូរបស់ហ្នឹងតើយើងគួរព្រួយបារម្ភអត់ហើយបើសិនជាមានការព្រួយបារម្ភអ្វីខ្លះគឺផលចំណេញគឺសម្រាប់កម្ពុជាគឺថាបាក់ចិនបានយកកម្ពុជាដាក់ក្នុងជាប្រទេសមួយដែលមានប្រទេសមួយសំខាន់នៅក្នុងយុទ្ធសាស្ត្ររបស់ចិនដើម្បីទប់ទៅវៀតណាមដែលវៀតណាមគឺសពថ្ងៃនេះបានឃើញថាងាកទៅរកអាមេរិកកាន់តែខ្លាំងឡើងហើយអាមេរិកក៏មានចាប់អារម្មណ៍នៅក្នុងការចងសម្ព័ន្ធភាពជាមួយនឹងវៀតណាមទាំងផ្នែកយោធាទាំងផ្នែកសេដ្ឋកិច្ចដូចនេះឃើញថាប្រទេសធំទាំងពីរហ្នឹងគឺសហរដ្ឋអាមេរិកនិងចិនគឺប្រកួតប្រជែងគ្នាដើម្បីចាក់ឥទ្ធិពលនៅក្នុងអាស៊ីអាគ្នេយ៍ហើយជាពិសេសតាក់ទងទៅសមុទ្រចិនខាងត្បូងជាដើមដូចកម្ពុជាចំណេញដោយសារថាក្នុងបច្ចុប្បន្ននេះចិនបានយកក្នុងក្រសែភ្នែកចិនគឺថាកម្ពុជាជាប្រទេសមួយសំខាន់ដែលត្រូវរត់ចំណងមិត្តភាពយូរអង្វែងដើម្បីទប់ឬក៏គៀបវៀតណាមពីខាងពីទិសខាងកើតអញ្ចឹងក្នុងន័យហ្នឹងគឺថាកម្ពុជាមានលក្ខណៈសំខាន់ចំពោះចិនបើតែកម្ពុជាអត់សំខាន់ចំពោះនឹងសហរដ្ឋអាមេរិកទេដូច្នេះយើងពិបាកបន្ទោសដែរក្នុងបញ្ហានេះពិបាកបន្ទោសដាក់ដឹកនាំសកលខ្មែរគឺឃើញថាវាច្បាស់លាស់គឺថាចិនឲ្យជំនួយមកសន្តិសុខសន្តិភាពផ្នែកយោធាទាំងផ្នែកសេដ្ឋកិច្ចទាំងផ្សេងផ្សេងដូច្នេះដូចថាវាជាការមួយចំណេញដែលมันអាចមិនទទួលយកបានបើទៅផលវិបាកយ៉ាងណាផលវិបាកត្រង់ថាដូចនឹងក្នុងវៀតណាមជំនាន់ទសវត្សរ៍ឆ្នាំ50និងឆ្នាំ1964កាលណាប្រទេសទូចមួយពឹងផ្អែកខ្លាំងពេកទៅលើមហាអំណាចមួយជាពិសេសចិនដែលជាប្រទេសមួយមហាអំណាចនៅក្នុងតំបន់ក៏ផលវិបាកនោះមានគឺថាទីយើងអាចប៉ះពាល់ទៅដល់អធិបតេយ្យភាពរបស់ប្រទេសយើងក្នុងការសម្បត្តិចិត្តរបស់យើងត្រូវតែជាប់ចងជាមួយទៅនឹងផលប្រយោជន៍របស់ចិនជាពិសេសផលប្រយោជន៍យុទ្ធសាស្ត្រក្នុងតំបន់ហើយកម្ពុជាមិនអាចនឹងចូលទៅក្នុងធ្លាក់ចូលទៅក្នុងអមតឧទាហរណ៍ជាក់ស្ដែងបើសិនបើកម្ពុជានិងចិននិងវៀតណាមមានចំនួននៅក្នុងឆ្លោះគ្នាខ្លាំងទៅហើយអាចរហូតដល់មានការប្រឈមប្រដាប់អាវុធនៅក្នុងសមុទ្រចិនខាងត្បូងឧទាហរណ៍នឹងកម្ពុជាត្រូវទាញតែបានទាញចូលទៅក្នុងចំនួននឹងហើយនឹងមិនប្រកាសថាជាផលប្រយោជន៍របស់កម្ពុជាព្រោះកម្ពុជាអាចទៅក្លាយជាអមិត្តជាមួយនឹងប្រទេសវៀតណាមជាប្រទេសមួយដ៏សំខាន់នៅក្នុងតំបន់ហើយជាប្រទេសជិតខាងរបស់យើងហើយជាប្រទេសមួយដែលមានសេដ្ឋកិច្ចសំខាន់សក្តានុពលសេដ្ឋកិច្ចជាមួយនឹងកម្ពុជាក៏សំខាន់ណាស់ដែរដូច្នេះកម្ពុជាត្រូវបាត់បង់អាលក្ខណៈមួយដែលយើងហៅថាវាអាចយើងវាទៅជារឹងត្អឹងគោលនយោបាយរបស់យើងរឹងតាំងចិនទាញទៅខាងណាយើងត្រូវទៅតាមទៅនឹងដែរដូច្នេះយើងអាចប៉ះពាល់នឹងផលប្រយោជន៍របស់យើងកន្លងមកប្រទេសកម្ពុជាយើងគឺមានតំណែងតំណងល្អជាមួយនឹងប្រទេសវៀតណាមហើយយើងដឹងហើយថាក្នុងប្រវត្តិសាស្ត្រវៀតណាមនិងចិនក៏មិនសូវមានត្រូវគ្នាដែរជាក់ស្ដែងដូចជាបញ្ហានៅសមុទ្រចិនខាងត្បូងតើទង្វើរបស់កម្ពុជាដែលងាកទៅរកចិនយ៉ាងខ្លាំងនេះតើមានធ្វើឲ្យប៉ះពាល់ដល់តិភាពតំណែងតំណងរវាងប្រទេសទាំងបីយ៉ាងម៉េចដែរចំពោះវៀតណាមកម្ពុជានិងចិនបាទខ្ញុំបានចំណាយពេលនៅប្រទេសវៀតណាមស្រាវជ្រាវនៅប្រទេសវៀតណាមរយៈធំដែរក្នុងរយៈពេលប្រហែលក្នុងរយៈពេលមួយទស10ឆ្នាំកន្លងមកនេះថ្មីថ្មីនេះជាពិសេសឆ្នាំ2016ពេលដែលខ្ញុំនៅទីក្រុងហាណូយនឹងបានជួបជាមួយនឹងអ្នកជំនាញវៀតណាមជាច្រើនហើយគេមានការបារម្ភខ្លាំងខ្លាំងទៅលើទំនាក់ទំនងកម្ពុជានិងវៀតណាមហើយឃើញថាកម្ពុជានឹងដើរទៅតាមចិនខ្លាំងពេកហើយគេគ្មានលទ្ធផលផ្នែកលទ្ធភាពណាដើម្បីទាញកម្ពុជាត្រឡប់មកវិញដូច្នេះគឺជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍ហើយក៏គួរឲ្យព្រួយបារម្ភទៅក្នុងពេលអនាគតព្រោះថាហាក់វាដូចជារឿងចាស់វាខ្លាចទៅជារឿងបច្ចុប្បន្នរឿងចាស់យ៉ាងម៉េចគឺត្រង់ថាកាលពីជំនាន់ប៉ុលពតចិនយករបបប៉ុលពតដើម្បីធ្វើជាឈ្នន់មួយដើម្បីគៀបវៀតណាមរហូតដល់មានការចំលោះនឹងកាន់តែខ្លាំងឡើងរវាងប្រទេសទាំងពីរដូច្នេះយើងឃើញថាកម្ពុជាគួរតែជៀសវាងនៅប
បញ្ហាមួយគឺលក្ខណៈមួយដែលថាចិនអាចទាញយើងចូលទៅក្នុងចំនួនថ្ងៃក្រោយជាមួយនឹងប្រទេសវៀតណាមពោលមិនមែនជាផលប្រយោជន៍របស់ប្រទេសកម្ពុជាទេក្នុងដែលមានចំនួនជាមួយនឹងប្រទេសជិតខាងជាពិសេសប្រទេសវៀតណាមដែលប្រទេសមួយដែលមានកម្លាំងនយោបាយហើយនិងកម្លាំងសេដ្ឋកិច្ចនិងយោធាកាន់តែខ្លាំងបាទអរលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកចាប់ចត្រានៃ VOA ជាមួយលោកបណ្ឌិតផាត់កុសលអំពីនយោបាយផ្ដាល់ជំនួយរបស់ប្រទេសចិនទៅកាន់ប្រទេសវៀតណាមនិងប្រទេសកម្ពុជាសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃអាទិត្យស្អែកនេះស្រាចារច្បាប់និងជានាយកផ្នែកទំនាក់ទំនងនៃក្រុមហ៊ុនចម្រុះសិប្បករអង្គរអាធិសានអង្គរមកពីប្រទេសកម្ពុជាគឺអ្នកស្រីងួនសុវណ្ណមាលីបានសម្ដែងក្តីរីករាយក្នុងពេលចូលរួមប្រជុំសន្និសីទលំដាប់អន្តរជាតិក្នុងរដ្ឋធានី Washington ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនាឆ្នាំ2018កន្លងទៅនេះអ្នកស្រីបានថ្លែងថាកិច្ចប្រជុំសមាគមការសិក្សាតំបន់អាស៊ីឬ Association of Asian Studies នេះជាកន្លែងដែលត្រូវទទួលបទពិសោធន៍និងចែករំលែកអំពីកម្ពុជារឿងទេសចរសិល្បៈវប្បធម៌ខ្មែរផងដែរក្រៅពីបង្ហាញមោទនភាពដែលមានបញ្ញវន្តខ្មែរអ្នកជំនាញកម្ពុជានិងសិល្បករខ្មែរត្រូវបានអញ្ជើញចូលរួមក្នុងសន្និសីទប្រចាំឆ្នាំនេះលោកសុកខេមរានៃ VOA បានសម្ភាសន៍អ្នកស្រីងួនសុវណ្ណមាលីកាលពីសប្តាហ៍មុននៅឯកន្លែងកិច្ចប្រជុំសន្និសីទនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅតើអញ្ជើញមកនេះដើម្បីក្នុងនាមអ្វីហើយមកធ្វើអ្វីដែរពួកខ្ញុំអញ្ជើញមកនេះនៅក្នុងនាមជាគ្រូជាសាស្ត្រាចារ្យម្នាក់ដែលខ្ញុំបង្រៀននៅមហាវិទ្យាល័យច្បាប់នៅសាកលវិទ្យាល័យនៅខេត្តសៀមរាបហើយនឹងដោយឡែកទៀតខ្ញុំធ្វើការនៅក្រុមហ៊ុនចម្រុះសិប្បករអង្គរហៅកាត់ថាជាភាសាបារាំងថា Artisan Angkor ដែលជាក្រុមហ៊ុនដែលជួយទៅដល់សង្គមដែលយើងផ្ដល់ឱកាសឲ្យយុវជនយុវនារីមានមុខរបរទៅលើបំណិនប្រសពលើប្រពៃណីបុរាណខ្មែររបស់យើងដូចជាសិប្បកម្មចម្លាក់ដោយដៃចម្លាក់ថ្មឈើលៀបមរៈលៀបខ្មុកមរៈក៏ដូចជាតម្បាញសូត្រផងដែរអញ្ចឹងក្នុងឱកាសនេះយើងសង្ឃឹមថាយើងនឹងបានធ្វើការចែករំលែកដើម្បីឲ្យគេស្គាល់អំពីអ្វីទៅដែលជាការអប់រំក៏ដូចជាការចែករំលែកទៅលើវប្បធម៌ទៅដល់យុវជនយុវនារីរបស់យើងឲ្យគាត់បានស្គាល់ហើយជាពិសេសនៅក្នុងសង្គមបរទេសជាពិសេសគាត់អាចទាន់បានស្គាល់ថាកម្ពុជារបស់យើងនឹងបានទៅដល់ណានៅឡើយទេដែលជាទូទៅទាំងទៅលើផ្នែកប្រវត្តិសាស្ត្រទៅលើវប្បធម៌ទាំងទៅលើការអប់រំទាំងទៅលើសាយទេសចរដែលយើងមានការរីកចម្រើនច្រើនណាស់ហើយហើយយើងចង់ឲ្យគេបានស្គាល់អំពីកម្ពុជាកាន់តែច្រើនជាងនឹងទៀតយើងនឹងចូលរួមធ្វើការចែករំលែកហើយខ្ញុំខ្លួនឯងក៏នឹងរៀនអំពីពួកគាត់វិញដែរបាទចា៎តើនឹងសង្ឃឹមថាមានផលប្រយោជន៍យ៉ាងណាដែលអាចចូលរួមនៅក្នុងកម្មវិធីនេះទៅនៅក្នុងកម្មវិធីAIS នេះខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបាននៅប័ណ្ណពិសោធន៍ច្រើនពីបណ្ដាប្រទេសដទៃទៀតក៏ដូចជាបណ្ដាសកលវិទ្យាល័យដទៃទៀតដែលចូលរួមនៅក្នុងកម្មវិធីនេះហើយជាពិសេសខ្ញុំនឹងយកប័ណ្ណពិសោធន៍ទាំងអស់នេះដើម្បីធ្វើការចែករំលែកទៅដល់និស្សិតរបស់ខ្ញុំដែលកំពុងតែរៀនជាមួយខ្ញុំនៅសកលវិទ្យាល័យផងដែរហើយក៏ផ្ដល់នៅប័ណ្ណពិសោធន៍នេះជូនចំពោះការងាររបស់ខ្ញុំរាល់ថ្ងៃនៅក្នុងកន្លែងធ្វើការបញ្ហាចូលរួមនៅទីនេះមិនសូវមានខ្មែរយើងត្រូវគេអញ្ជើញមកជាដូចថាក្នុងຂະຫນາດអន្តរជាតិយ៉ាងនេះតើមានមោទនភាពយ៉ាងណាដែលកម្ពុជាឬក៏មកមានភ្ញៀវកម្ពុជាមកចូលរួមនៅទីនេះចាពួកខ្ញុំជាពិសេសខ្ញុំខ្លួនឯងមានមោទនភាពខ្លាំងដោយក្នុងឱកាសនេះយើងបានចូលរួមនៅក្នុងកម្មវិធីជាលក្ខណៈអន្តរជាតិទៅលើការសិក្សាការអប់រំជាលក្ខណៈសកលបែបនេះហើយខ្ញុំមានមោទនភាពច្រើនដោយសារតែជាពិសេសគឺបានឲ្យគេស្គាល់អំពីកម្ពុជារបស់យើងអំពីខ្មែររបស់យើងជាពិសេសទៅលើវិស័យអប់រំដែលនៅក្នុងពេលហ្នឹងយើងកំពុងតែធ្វើការធ្វើសមារណកម្មទៅលើទៅក្នុងបណ្ដាប្រទេសក្នុងអាស៊ានអញ្ចឹងយើងសង្ឃឹមថាកម្ពុជារបស់យើងនឹងបានចូលរួមចំណែកច្រើននៅជាពិសេសនៅក្នុងឆាកអាស៊ានតែម្ដងតើខាងអន្តរជាតិឬក៏ដូចជាសាខាសាលាឬក៏សន្និសីទនេះអាចនឹងផ្ដល់អ្វីខ្លះទៅដល់ពួកគេនៅពេលនេះឲ្យយល់ដឹងពីកម្ពុជាមានរឿងអ្វីខ្លះដែរហើយគេអាចនឹងចាប់អារម្មណ៍យ៉ាងណាខ្លះដែរខ្ញុំចូលរួមនៅទីនេះគ្រាន់តែជា participant ទេដោយខ្ញុំមិនមានជាការចែករំលែកជាការបង្ហាញនៅ panel អីទេប៉ុន្តែយើងមាន artist ខ្មែរម្នាក់ដែលគាត់នឹងបង្ហាញពី panel មួយគាត់មាន panel មួយដែលនឹងបង្ហាញអំពីអ្វីដែលនិយាយអំពីកម្ពុ
ជាផងដែរហើយខ្ញុំខ្លួនឯងខ្ញុំនឹងធ្វើការចែករំលែកអំពីអ្វីដែលមាននៅក្នុងប្រទេសរបស់យើងទៅលើគ្រប់វិស័យទាំងអស់ជាពិសេសគឺវិស័យអប់រំនិងវិស័យវប្បធម៌និងវិស័យទេសចរប្រវត្តិសាស្ត្រជាដើមហើយយើងសង្ឃឹមថានៅក្នុងជាពិសេសវិស័យទាំងអស់នេះដែលយើងគិតថាវាមានគម្លាតច្រើននៅក្នុងអាស៊ានក្នុងបណ្ដាប្រទេសអាស៊ានអញ្ចឹងនៅពេលហ្នឹងគិតថាកម្ពុជារបស់យើងនឹងមិនមានគម្លាតឆ្ងាយអំពីវិស័យទាំងអស់ហ្នឹងអំពីប្រទេសបណ្ដាប្រទេសនានានៅក្នុងប្រទេសអាស៊ាននេះទេឆ្លងតាមរយៈការដែលជួយកម្ពុជាមកធ្វើបទបង្ហាញខ្លះនៅទីនេះតើអាចសង្ឃឹមថាគេអាចស្គាល់កម្ពុជាកាន់តែច្រើនហើយចង់មានចំណាប់អារម្មណ៍ទៅលេងខ្ញុំមានការសង្ឃឹមហើយផលជាមួយគ្នាផងនេះដែរខ្ញុំមកនេះក៏ក្នុងបេសកកម្មមួយគឺដើម្បីធ្វើការបង្ហាញជូនដើម្បីប្រម៉ូទឲ្យគេស្គាល់ពីកម្ពុជានិងនាំយកភ្ញៀវពីទីនេះដើម្បីគាត់ទៅធ្វើការទស្សនាកម្ពុជាកាន់តែច្រើនផងដែរអញ្ចឹងខ្ញុំសង្ឃឹមថានៅក្នុងឱកាសនេះគេនឹងបានស្គាល់កម្ពុជាកាន់តែច្រើនហើយគេនឹងចាប់អារម្មណ៍នឹងទៅធ្វើការទស្សនាកម្ពុជាប្រទេសកម្ពុជារបស់យើងចាសូមអរគុណចាអរលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងលោកសុកខេមរានៃ VOA ជាមួយនឹងអ្នកស្រីងួនសុវណ្ណមាលីសាស្ត្រាចារ្យច្បាប់និងជានាយកផ្នែកទំនាក់ទំនងនៃក្រុមហ៊ុនចម្រោះសិប្បករអង្គរ Artisans Angkor អំពីផលប្រយោជន៍ក្នុងការចូលរួមសន្និសីទលំដាប់អន្តរជាតិក្នុងរដ្ឋធានី Washington បើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋានខ្មែរ .voanews.com រដ្ឋធានី Washington សំលេងហងរដ្ឋអាមេរិក VOA តារាសម្ដែងអូស្ត្រាលីគឺអ្នកស្រី Kate Blanchett និយាយថាអ្នកស្រីភ្ញាក់ផ្អើលដោយសារភាពស្ងៀមស្ងាត់របស់មេដឹកនាំប្រទេសមីយ៉ាន់ម៉ាអ្នកស្រីអង់សានស៊ូជីចំពោះអំពើឃោឃៅដែលត្រូវបានប្រព្រឹត្តទៅលើអ្នកកាន់សាសនាអ៊ីស្លាមរ៉ូហីងយ៉ាលោក Phil Mercer នៃ VOA រាយការណ៍ពីទីក្រុង Sydney ហើយលោកចាប់ចិត្រាជួនសក្តីប្រែសម្រួលដូចតទៅជនភៀសខ្លួនរ៉ូហីងយ៉ាជាង 647,000 នាក់ពីប្រទេសមីយ៉ាន់ម៉ាបានស្វះស្វែងរកកន្លែងមានសុវត្ថិភាពឆ្លងព្រំដែននៅក្នុងទឹកដីប្រទេសបង់ក្លាដេសតាំងពីខែសីហាឆ្នាំ2017បន្ទាប់ពីមានយុទ្ធនាការយោធាប្រឆាំងនឹងក្រុមជនជាតិភៀសតិចមួយនេះដែលមន្ត្រីអង្គការសហប្រជាជាតិម្នាក់ធ្លាប់បានហៅថាជាអំពើប្រល័យពូជសាសន៍តារាសម្ដែងឆ្នាំរង្វាន់អូស្ការអ្នកស្រី Kate Blanchett បានទៅសួរសុខទុក្ខអ្នកកាន់សាសនាអ៊ីស្លាមដែលជម្លៀសខ្លួនពីប្រទេសមីយ៉ាន់ម៉ាកាលពីសប្ដាហ៍មុនក្នុងទួនាទីអ្នកស្រីជាឯកអគ្គរដ្ឋទូតសុឆន្ទៈរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR តារាសម្ដែងជនជាតិអូស្ត្រាលីនេះប្រមាណថាជនភៀសខ្លួនរាប់ពាន់នាក់កំពុងប្រឈមនឹងគ្រោះថ្នាក់នៃជំងឺនិងភាពអត់ឃ្លានខណៈពេលដែលរដូវភ្លៀងមូសុងចូលមកដល់ជនជាតិភៀសតិចរ៉ូហីងយ៉ាមិនត្រូវបានទទួលស្គាល់ថាជាប្រជាពលរដ្ឋមីយ៉ាន់ម៉ាទេហើយពួកគេបានរស់នៅជាច្រើនទសវត្សរ៍ក្រោមប្រព័ន្ធបែងចែករើសអើងលើជនជាតិភៀសតិចមួយនៅភៀសខាងលិចនៃរដ្ឋរាខាញអ្នកស្រី Blanchett រិះគន់ប្រធានក្រុមប្រឹក្សារដ្ឋមីយ៉ាន់ម៉ាគឺអ្នកស្រីអង់សានស៊ូជីលើការដែលអ្នកស្រីមិននិយាយអំពីវិបត្តិនេះអ្នកស្រី Blanchett និយាយថា It is bewildering, isn't it, that someone who has been such a fighter for even a fragile democracy. វាពិតជាគួរឲ្យភ្ញាក់ផ្អើលមែនទេដែលមនុស្សម្នាក់ដែលជាអ្នកប្រយុទ្ធទាមទារឲ្យមានសម្បីតែប្រជាធិបតេយ្យដ៏ផុយស្រួយមួយនិងមនុស្សម្នាក់ដែលជាអ្នកគាំទ្រសិទ្ធិមនុស្សហាក់ដូចជាមិននិយាយឲ្យបានច្បាស់អំពីអំពើឃោឃៅដែលបានកើតឡើងយ៉ាងខ្លាំងក្រោមការអង្កេតរបស់អ្នកស្រីរឿងមិនទាន់បំផុតសម្រាប់ខ្ញុំគឺតម្រូវការដើម្បីគ្រប់គ្រងដល់ជនភៀសខ្លួនក្នុងពេលឆាប់ៗនេះនៅពេលរដូវភ្លៀងមូសុងមកដល់ជាក់ស្ដែងដំណោះស្រាយនយោបាយនានាគឺមានសារៈសំខាន់ណាស់អ្នកស្រីអង្សានស៊ូជីបានធ្វើដំណើរទៅប្រទេសអូស្ត្រាលីកាលពីដើមខែនេះដើម្បីចូលរួមកិច្ចប្រជុំកំពូលនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលអ្នកស្រីត្រូវបានរិះគន់ដោយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាហ្សាក់ផងដែរលោករ៉ាហ្សាក់និយាយយ៉ាងតឹងតែងខុសប្រក្រតីថាការប្រព្រឹត្តរបស់ប្រទេសមីយ៉ាន់ម៉ាចំពោះជនអ៊ីស្លាមរ៉ូហីងយ៉ាទាំងនេះអាចជំរុញឲ្យពួកគេងើបបះបោរដោយក្រុមជ្រុលនិយមពីព្រោះពួកគេគ្មានសង្ឃឹមក្នុងអនាគតទេនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull បាននិយាយថាអ្នកស្រីអង្សានស៊ូជីបានដោះស្រាយភាពចម្រូងចម្រាសក្នុងអំឡុងកិច្ចចរចាឯកជននានាជាមួយមេដឹកនាំអាស៊ីអាគ្នេយ៍ដទៃទៀតនៅក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីអ្នកស្រីអង្សានស៊ូជីត្រូវបានគេឃុំខ្លួនក្នុងផ្ទះអស់រយៈពេលជាច្រើនឆ្នាំដោយពួកផ្ដាច់ការយោធាមីយ៉ាន់ម៉ាមុនពេលប្រទេសនេះទទួលយកលទ្ធិប្រជាធិបតេយ្យអ្នកស្រីអង្សានស៊ូជីដែលជាអ្នកនិពន្ធនិងអ្នកឈ្នះពានរង្វាន់សន្តិភាពណូបែលនេះត្រូវបានគេគិតយ៉ាងទូលំទូលាយថាជាជើងឯកការពារសិទ្ធិមនុស្សនិងភាពអត់ឱននៅក្នុងប្រទេសមីយ៉ាន់ម៉ាទោះបីជាកេរ្តិ៍ឈ្មោះរបស់អ្នកស្រីច្បាស់ជាត្រូវបានប៉ះទង្គិចដោយវិបត្តិរ៉ូហីងយ៉ានេះក៏ដោយពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA
តទៅទៀតនេះលោកឈឹមសុមេតនិងលោកចឹងពៅជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2អាជ្ញាធរវិមានក្រឹមឡង់បណ្ដេញអ្នកការទូតអង់គ្លេសថែមទៀតបណ្ដាញទូរទស្សន៍ RT របស់ប្រទេសរុស្ស៊ីបានបិទការផ្សាយនៅក្នុងតំបន់រដ្ឋធានីវ៉ាស៊ីនតោនអាជ្ញាធរសាធារណរដ្ឋឆែកបញ្ជូនអ្នកលបលួចចូលក្នុងបណ្ដាញអ៊ីនធឺណិតម្នាក់មកកាន់សហរដ្ឋអាមេរិកទីភ្នាក់ងារការពារព្រំដែនបញ្ជាក់ពីការស្ថាបនានិងទីកន្លែងសម្រាប់សាងសង់របងនៅតាមបណ្ដោយព្រំដែនអាមេរិកនិងមិចស៊ីកតទៅទៀតនេះលោកឈឹមសុមេតនិងលោកចឹងពៅជីននឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណនៅថ្ងៃសៅរ៍នេះប្រទេសរុស្ស៊ីបានបញ្ជាប្រទេសអង់គ្លេសឲ្យកាត់បន្ថយមនុស្សជាង50នាក់ពីក្រុមបុគ្គលិកខាងការទូតនិងខាងបច្ចេកទេសរបស់ផងខ្លួននៅក្នុងប្រទេសរុស្ស៊ីការទៀមទាត់ថ្មីបំផុតនេះពីប្រទេសរុស្ស៊ីមានបន្ថែមលើចំណាប់ការសងសឹកដែលប្រទេសទាំងពីរនេះបានធ្វើកាលពីពេលមុននេះក្នុងខែនេះនៅពេលប្រទេសនីមួយៗបញ្ជាឲ្យមានការបណ្ដេញអ្នកការទូត23នាក់នៃប្រទេសនីមួយៗកាលពីថ្ងៃសុក្រអាជ្ញាធរវិមានក្រឹមឡង់បានបញ្ជាឲ្យអ្នកការទូត59នាក់មកពីប្រចាំប្រទេស23ចេញពីប្រទេសរុស្ស៊ីជាការសងសឹកដល់ការបណ្ដេញអ្នកការទូតរុស្ស៊ីដោយពួកប្រចាំប្រទេសពួកបុគ្គលិកការទូតនៃប្រទេសអង់គ្លេសហាក់ដូចជាបានត្រូវយកចិត្តទីដៅនៃការកាត់បន្ថយច្រើនជាងគេដោយអាជ្ញាធររុស្ស៊ីបាននិយាយប្រាប់ឯកអគ្គរដ្ឋទូតអង់គ្លេសថាលោកមានពេលវេលាមួយខែដើម្បីកាត់បន្ថយបុគ្គលិកលោកឲ្យមកនៅត្រឹមនឹងចំនួនដូចគ្នានៃពួកអ្នកការទូតរុស្ស៊ីក្នុងប្រទេសអង់គ្លេសបណ្ដាញទូរទស្សន៍ RT របស់រុស្ស៊ីបានផ្អាកការផ្សាយនៅក្នុងតំបន់រដ្ឋធានីវ៉ាស៊ីនតោនដែលជាទីផ្សារដ៏ខ្លាំងរបស់បណ្ដាញទូរទស្សន៍នេះនៅក្នុងសហរដ្ឋអាមេរិកបណ្ដាញទូរទស្សន៍ផ្សាយព័ត៌មានជាភាសាអង់គ្លេសដែលគ្រប់គ្រងដោយរដ្ឋាភិបាលរុស្ស៊ីនឹងនៅផ្សាយតាមផ្កាយរណបនៅឡើយក៏ប៉ុន្តែស្ថានីយ៍ក្នុងតំបន់វ៉ាស៊ីនតោនចំនួន2បានផ្អាកកិច្ចប្រតិបត្តិការរបស់ខ្លួននៅពាក់កណ្ដាលយប់ថ្ងៃសៅរ៍នេះដែលបណ្ដាលឲ្យក្រុមហ៊ុនប្រតិបត្តិការទូរទស្សន៍ខ្សែកាបឈប់ផ្សាយបណ្ដាញទូរទស្សន៍នេះ MHZ Networks ដែលជាក្រុមហ៊ុនចែកចាយកម្មវិធីអន្តរជាតិដែលមានទីតាំងក្នុងរដ្ឋវីជីញៀសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាខ្លួនបានបញ្ចប់ការចែកចាយនោះបន្ទាប់ពីការសម្រេចរបស់អ្នកចាត់ចែងស្ថានីយ៍នោះបានលោកអញ្ញាបានរបស់ខ្លួនជាលទ្ធផលក្រុមហ៊ុនប្រតិបត្តិការទូរទស្សន៍ខ្សែកាបក្នុងតំបន់រដ្ឋធានីវ៉ាស៊ីនតោនដូចជាក្រុមហ៊ុនទូរទស្សន៍ខ្សែកាប Comcast និង Koch Communication ដែលមានសិទ្ធិខាងផ្លូវច្បាប់ដើម្បីផ្សព្វផ្សាយបណ្ដាញទូរទស្សន៍នោះនិងបញ្ឈប់ការផ្សាយទូរទស្សន៍ RT របស់រុស្ស៊ីសាធារណរដ្ឋឆែកបានបញ្ជូនមកកាន់សហរដ្ឋអាមេរិកនៅពលរដ្ឋរុស្ស៊ីម្នាក់ត្រូវចាប់ប្រកាន់ថាបានលបលួចចូលមើលគេហទំព័រ LinkedIn ហើយបានលួចអក្សរនិងលេខសម្ងាត់ដែលភាសាអង់គ្លេសហៅថា passwords ចំនួន117លានបើតាមពួកមន្ត្រីសហរដ្ឋអាមេរិកថាឈ្មោះ Yevgeny Nikulin បានមកដល់សហរដ្ឋអាមេរិកកាលពីព្រឹកថ្ងៃសុក្រហើយត្រូវរំពឹងថានឹងចេញបង្ហាញខ្លួនក្នុងពេលឆាប់ៗនេះនៅចំពោះមុខចៅក្រមម្នាក់នៅក្នុងទីក្រុង San Francisco កិច្ចព្រមព្រៀងបញ្ជូន Nikulin មកកាន់ប្រទេសអាមេរិកមានឡើងនៅពេលដែលប្រទេសរុស្ស៊ីក៏បានសុំឲ្យមានបច្ច័យប័ណ្ណរូបគាត់ដែរហើយការនេះគូបញ្ជាក់ស្ថានភាពខាងការទូតមិនកក់ក្តៅរវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Moscow ប្រទេសរុស្ស៊ីបានចាប់ប្រកាន់ឈ្មោះ Nikulin ថាបានលួចប្រកាសពីក្រុមហ៊ុនផ្ទេរប្រាក់តាមបណ្ដាញអ៊ីនធឺណិតមួយកាលពីឆ្នាំ2009អាជ្ញាធររុស្ស៊ីសុំឲ្យមានបច្ច័យប័ណ្ណឈ្មោះ Nikulin ក្នុងរយៈពេលខ្លីក្រោយការចាប់ខ្លួនគាត់និងក្រោយសំណើសុំបច្ច័យប័ណ្ណដោយសហរដ្ឋអាមេរិកគឹមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងបានតាំងចិត្តបញ្ជូនក្រុមកីឡាករកូរ៉េខាងជើងទៅចូលរួមប្រកួតកីឡាអូឡាំពិកនៅទីក្រុងតូក្យូនិងទីក្រុងប៉េកាំង
នេះតាមការបញ្ជាក់របស់លោក Thomas Bach ប្រធានគណៈកម្មាធិការកីឡាអូឡាំពិកនៅថ្ងៃសៅរ៍នេះបន្ទាប់ពីជំនួបដ៏កម្រមួយជាមួយមេដឹកនាំរបស់របបក្រុងព្យុងយ៉ាងដែលមានអាវុធនុយក្លេអ៊ែរនេះលោក Bach ដែលជាប្រធានគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិក៏បាននិយាយដែរថាគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិនឹងធ្វើសំណើមួយសម្រាប់ការដើរក្បួនរួមគ្នាដល់ធំមួយហើយសកម្មភាពរួមគ្នាផ្សេងផ្សេងទៀតរវាងក្រុមកីឡាកូរ៉េខាងត្បូងនិងខាងជើងនៅឯការប្រកួតកីឡាអូឡាំពិកឆ្នាំ2020នៅក្នុងប្រទេសជប៉ុនកីឡាអូឡាំពិករដូវរងាកាលពីខែមុននៅក្នុងប្រទេសកូរ៉េខាងត្បូងបានឃើញក្រុមកីឡាក៏មកពីប្រទេសទាំងពីរបានដើរក្បួនជាមួយគ្នានៅឯពិធីបើកកីឡាអូឡាំពិករដូវរងាហើយនឹងការប្រកួតកីឡាហុកគីរួមគ្នារបស់ស្ត្រីកីឡារដូវរងានេះបានធ្វើឲ្យទំនាក់ទំនងបានធ្វើឲ្យមានទំនាក់ទំនងល្អជាថ្មីឡើងវិញដល់ឆាប់រហ័សដែលឃើញគីមជុងអ៊ុននៃប្រទេសកូរ៉េខាងជើងនិងអង្គុយជាមួយប្រធានាធិបតីមូនជាអ៊ីងនៃប្រទេសកូរ៉េខាងត្បូងនៅចុងខែមេសាខាងមុខនេះនិងជាមួយសហរដ្ឋអាមេរិកនៅសន្និសីទកំពូលជាមួយប្រធានាធិបតីដូណាល់ត្រាំដែលក្រុងធ្វើឡើងនៅខែឧសភាលោកបាច់បានប្រាប់ពួកនាយកព័ត៌មានបន្ទាប់ពីចុះយន្តហោះនៅក្នុងទីក្រុងប៉េកាំងដែលការចរចារបស់លោកជាមួយគីមកាលពីថ្ងៃសុក្រមានការបើកចំហនិងប្រកបដោយផ្លែផ្កានៅពេលដែលនាងម៉ាឡាឡាយូសាហ្វ្សៃជាលោកភីរង្វាន់នូបែលសន្តិភាពប៉ាគីស្ថានបើត្រឡប់មកកាន់ប្រទេសកំណើតរបស់នាងវិញក្រោយពីបានរស់នៅក្រៅប្រទេស6ឆ្នាំមកនាងបានទទួលការស្វាគមន៍ជាវីរៈនារីកញ្ញាបានជួបជាមួយលោកនាយករដ្ឋមន្ត្រីនៃប្រទេសប៉ាគីស្ថាននិងបានថ្លែងសន្ទរកថាតាមទូរទស្សន៍ផ្សព្វផ្សាយពីពេញប្រទេសជាតិក៏ប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាសប្បាយចិត្តនឹងការវិលត្រឡប់របស់នាងមកកាន់ប្រទេសប៉ាគីស្ថានវិញទេដែលជាការវិលត្រឡប់លើកទី1ចាប់តាំងពីជនប្រដាប់អាវុធតាលីបានម្នាក់បានបាញ់នាងត្រូវចំក្បាលកាលពីឆ្នាំ2012មកនោះការផ្សព្វផ្សាយតាម Facebook Twitterនិង WhatsApp ហាក់ដូចជាឆ្លុះបញ្ចាំងទស្សនៈពួកតាលីបាំងអំពីនាងយូសាហ្វ្សៃកញ្ញាបានត្រូវចាប់ប្រកាន់ថាជាភ្នាក់ងារម្នាក់របស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់សហរដ្ឋអាមេរិក CIA និងថាបានបន្ទោសបង្អាក់សាសនាអ៊ីស្លាមថែមទៀតផងជ្រើសរើសលោក John Bolton ជាទីប្រឹក្សាសន្តិសុខជាតិថ្មីរបស់លោកប្រធានាធិបតី Donald Trump បានបណ្ដាលឲ្យមានប្រតិកម្មយ៉ាងខ្លាំងក្នុងចំណោមអ្នកជំនាញខាងគោលនយោបាយការបរទេសនិងអតីតអ្នកការទូតខណៈដែលមនុស្សខ្លះបានសម្ដែងនូវការភ្ញាក់ផ្អើលហើយមនុស្សខ្លះទៀតបានសប្បាយរីករាយមានការយល់ស្របគ្នាដ៏ទូលំទូលាយមួយថាការនេះនឹងមានភាពក៏ខ្លួនបំផុតសម្រាប់ក្រុមសន្តិសុខជាតិសហរដ្ឋអាមេរិកក្នុងពេលថ្មីៗនេះអ្នកស្រីស៊ីនីសេអ្នកយកព័ត៌មានខាងការទូតរបស់ VOA រាយការណ៍អំពីរឿងនេះពីក្រសួងការបរទេសសហរដ្ឋអាមេរិកហើយលោកចឹងប៉ូជីនជួនសេចក្តីប្រាយសម្រួលដូចតទៅលោក John Bolton ជាអ្នកធ្វើអត្ថាធិប្បាយតាមបណ្ដាញទូរទស្សន៍ Fox News និងជាអតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានអំពាវនាវឲ្យមានការវាយប្រហារខាងយោធាបង្ការជាមុនមួយប្រឆាំងនឹងប្រទេសកូរ៉េខាងជើងនិងឲ្យមានការផ្លាស់ប្ដូររបបទាំងនៅក្នុងទីក្រុងព្យុងយ៉ាងនិងប្រទេសអ៊ីរ៉ង់កាលពីខែមុនលោក Bolton បាននិយាយថាសហរដ្ឋអាមេរិកបានចំណាយពេលវេលាគ្រប់គ្រាន់លើវិស័យការទូតជាមួយកូរ៉េខាងជើងលោក Bolton បានថ្លែងថាWe've tried negotiation in one way or another off and on with North Korea for 25 years and it has failed. យើងបានព្យាយាមចរចាតាមវិធីនេះវិធីនោះបើកបិទអស់រយៈពេល25ឆ្នាំហើយហើយការចរចានេះបានទទួលបរាជ័យតើអ្វីដែលយើងសង្ឃឹមក្នុងឆ្នាំទី26ថាយើងនឹងបានទទួលលទ្ធផលផ្សេងពីនោះឬលោក Bolton បាននិយាយទៀតថាការបរាជ័យខាងការទូតជាមួយរដ្ឋាភិបាលក្រុងព្យុងយ៉ាងហើយនឹងលេចចេញឡើងជាការគម្រាមកំហែងនុយក្លេអ៊ែរបង្ហាញមុខមាត់ពិតរបស់ប្រទេសអ៊ីរ៉ង់I think the Iran nuclear deal that President Obama signed in 2015. ខ្ញុំគិតថាកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ដែលប្រធានាធិបតីអូបាម៉ាបានចុះហត្ថលេខានៅឆ្នាំ2015ជាកំហុសដ៏ធំមួយសម្រាប់សហរដ្ឋអាមេរិកខ្ញុំគិតថាអ៊ីរ៉ង់បានរំលោភកិច្ចព្រមព្រៀងនោះខ្ញុំគិតថាអ៊ីរ៉ង់មិនបានបោះចោលនូវសេចក្តីប្រាថ្នារបស់ខ្លួនដើម្បីទទួលបានអាវុធនុយក្លេអ៊ែរទេទាំងពួកអ្នកគាំទ្រនិងពួកអ្នករិះគន់បានយល់ស្របថាលោក Bolton ជាអ្នកចូលចិត្តនយោបាយការបរទេសដ៏កខ្វក់ជាមនុស្សដែលទំនងផ្អែកលើចំណាត់ការខាងយោធាជាងខាងការទូតដែលផ្ទុយពីលោក HR McMaster ទីប្រឹក្សាសន្តិសុខជាតិចេញពីតំណែងការនេះអាចជាកត្តាមួយដែលលោក Trump បានសម្រេចជ្រើសរើសលោក Bolton លោក Mark Semakowski
នៃក្រុមប្រឹក្សាអាតឡង់តិកបាននិយាយថាប្រធានាធិបតីត្រាំចាត់ទុកលោកបូលតុនជាអ្នកស្នេហាជាតិម្នាក់ជាមនុស្សដែលនឹងប្រកាន់ជំហរតឹងរឹងខ្លាំងឡើងលើប្រទេសអ៊ីរ៉ង់និងកូរ៉េខាងជើងដែលស្របទៅនឹងគោលនយោបាយគិតប្រទេសអាមេរិកមុនដែលប្រធានាធិបតីត្រាំបានព្យាយាមធ្វើឲ្យសម្រេចហើយពួកទីប្រឹក្សាជាច្រើនបានព្យាយាមទប់ពួកអ្នកវិភាគនិយាយថាសហរដ្ឋអាមេរិកនឹងប្រកាសនឹងច្រានចោលកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នៅពេលឥឡូវនេះលោកស្រី Emma Afford នៃវិទ្យាស្ថានកាតូបានថ្លែងថាខ្ញុំគិតថាយើងអាចសន្មតថាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់បានស្លាប់ទៅហើយយ៉ាងហោចណាស់បើផ្អែកទៅតាមទស្សនៈរបស់អាមេរិកពួកអ្នកជំនាញនិយាយថាលោក Bolton ក៏បានប្រកាន់ជំហរតឹងតែងលើប្រធានាធិបតី Vladimir Putin នៃប្រទេសរុស្ស៊ីជាងប្រធានាធិបតី Trump ដែរលោក Harry Kazinich នៃមជ្ឈមណ្ឌលសម្រាប់ផលប្រយោជន៍ជាតិបាននិយាយថា I think John Bolton is Russia's worst nightmare. He has been a Russia hawk for all of his career. ខ្ញុំគិតថាលោក John Bolton ជាសុបិនអាក្រក់បំផុតរបស់រុស្ស៊ីលោកជាអ្នកចូលចិត្តប្រឆាំងរុស្ស៊ីសម្រាប់អាជីពរបស់លោកលោកជានិច្ចជាកាលគ្រប់គ្រងគោលជំហរតឹងតែងលើរដ្ឋាភិបាលក្រុងមូស្គូខ្ញុំអាចឃើញថាការផ្ដល់អនុសាសន៍របស់លោកបូតុនទៅឲ្យប្រធានាធិបតីនឹងមានការផ្លាស់ប្ដូរបន្តិចបន្តួចលើគោលនយោបាយគឺការបន្តការលក់អាវុធទៅឲ្យប្រទេសអ៊ុយក្រែននៅទីបញ្ចប់ពួកអ្នកវិភាគជាច្រើនយល់ស្របថាទោះបីតឹងតែងនិយាយមិនសំចៃមាត់ប្រកាន់មនោគមវិជ្ជាដូចជាលោកបូតុនក៏ដោយក៏នឹងត្រូវធ្វើទៅតាមអ្វីដែលប្រធានាធិបតីចង់បានដែរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជីន VOA ពីផ្សារទំនើបនឹងអាកាសយានដ្ឋានដល់បរិវេណប្រគំតន្ត្រីឬក៏សំបីតែទូរស័ព្ទដៃរបស់អ្នកទាំងអស់នេះសុទ្ធតែជាកន្លែងអាចប្រើប្រាស់បច្ចេកវិទ្យាចំណាំមុខឬ Facial Recognition បានដោយសារតែមានភាពលូតលាស់ខ្លាំងនៃបច្ចេកវិទ្យាក្នុងអំឡុងពេល 2-3 ឆ្នាំចុងក្រោយនេះប្រភេទនៃកម្មវិធីប្រើប្រាស់ប្រព័ន្ធចំណាំមុខនេះកំពុងតែកើនឡើងនៅក្នុងពិភពលោកស្របពេលដែលទស្សនៈជំវិញបញ្ហាការពីឯកជនភាពកំពុងតែវិវត្តជានិច្ចអ្នកស្រី Elizabeth Lee នៃ VOA បញ្យលអំពីរឿងនេះលោកចាប់ចិត្រាជួនសេចក្តីប្រាយសម្រួលដូចតទៅពីប្រទេសចិនដល់សហរដ្ឋអាមេរិកបច្ចេកវិទ្យាចំណាំមុខកំពុងត្រូវបានគេប្រើប្រាស់និងសាកល្បងដូចនៅអាកាសយានដ្ឋានអន្តរជាតិ Los Angeles ជាដើមយើងតែងតែពិនិត្យអំពីបច្ចេកវិទ្យាដំណើរការនិងការផ្លាស់ប្តូរទស្សនៈចំពោះវិធីបង្កើនសន្តិសុខនៃចំណតអាកាសយានដ្ឋានកម្មវិធីពិសោធន៍ដែលថតរូបអ្នកដំណើរនេះហើយប្រៀបធៀបវាជាមួយនឹងរូបថតក្នុងលិខិតឆ្លងដែនគ្រាន់ជាវិធីមួយដែលអាចប្រើបច្ចេកវិទ្យានេះសម្រាប់ប្រព័ន្ធសន្តិសុខ For the surveillance you can សម្រាប់កាមេរ៉ាសន្តិសុខអ្នកអាចចំណាំមុខក្នុងទីសាធារណៈនិងស្វែងរកអ្វីដែលចង់រកសម្រាប់ពាណិជ្ជកម្មអ្នកអាចដឹងពីមានមនុស្សសំខាន់ VIP ចូលក្នុងហាងហើយផ្ដល់សេវាកម្មពិសេសដល់គេបច្ចេកវិទ្យាចំណាំមុខជឿនលឿនខ្លាំងវីដេអូនេះបង្ហាញថាវាអាចកំណត់អត្តសញ្ញាណក្មេងបាត់ខ្លួនម្នាក់បានកុំព្យូទ័រនិងកាតក្រាហ្វិកឥឡូវលឿនគ្រប់គ្រាន់ហើយរហូតអាចពិនិត្យបានទិន្នន័យដ៏ច្រើនម៉ាស៊ីនអាចសម្គាល់មុខសម្បីពន្លឺមិនគ្រប់គ្រាន់ឬរូបមិនជាប់មុខពេញរូបចំហៀងមុខឬរូបភាពមានចលនាអាចនឹងគ្រប់គ្រាន់សម្រាប់បញ្ញានិម្មិតឬ artificial intelligence ធ្វើការចំណាំមុខបាន Face First ជាក្រុមហ៊ុនមួយដែលកំពុងបង្កើតកម្មវិធីប្រើប្រាស់បច្ចេកវិទ្យាចំណាំមុខដែលអាចយកទៅប្រើប្រាស់ជាច្រើនWhere this is going. ការវិវត្តនេះគួរឲ្យរំភើបណាស់យើងអាចគិតមើលពីសម្ភារៈប្រចាំថ្ងៃដែលនឹងបាត់ខ្លួនសោផ្ទះសោឡានកាត ATM លេខកូដសម្ងាត់របស់យើងកំពុងបាត់បណ្ដើបណ្ដើជំនួសវិញយើងប្រើបច្ចេកវិទ្យាចំណាំមុខទូរស័ព្ទដៃទំនើបពិតណាស់កំពុងប្រើបច្ចេកវិទ្យាចំណាំមុខកុំព្យូទ័រយួរដៃក៏មានវាដែរលទ្ធភាពថតយករូបមនុស្សម្នាក់ដោយគ្មានការព្រមព្រៀងបង្កឲ្យមានការបារម្ភពីការការពារឯកជនភាពនៅសហរដ្ឋអាមេរិកការបារម្ភនេះមិនសំដៅលើរដ្ឋាភិបាលទេការបារម្ភពីបញ្ហាការពារឯកជនភាពធំបំផុតរបស់ខ្ញុំមិនមែនរដ្ឋាភិបាលទេគឺក្រុមហ៊ុនធំៗដែលអាចចែកចាយប្រើប្រាស់និងកេងយកផលពីទិន្នន័យដោយគ្មានព្រំដែនកំណត់អ្នកសិក្សាស្រាវជ្រាវបច្ចេកវិទ្យាចំណាំមុខនិយាយថាច្បាប់ទម្លាប់មួយគួរត្រូវគេបង្កើតឡើងដើម្បីណែនាំដល់ការប្រើប្រាស់បច្ចេកវិទ្យានេះឲ្យមានសុវត្ថិភាពនិងផ្ដល់ផលប្រយោជន៍ដល់សង្គមហើយមិនកេងចំណេញពីសង្គមពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOAលោកអ្នកនាងជាទីមេត្រីបើលោកអ្នកខកខានមិនបានស្ដាប់ VOA តាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងតាមប្រព័ន្ធអ៊ីនធឺណិត khmer.voanews.com នៅពេលណាដែលលោកអ្នកមានពេលទំនេរសូមអរគុណ
អ្នកប្រើប្រាស់បណ្ដាញសង្គមចូលចិត្តមានមិត្តភ័ក្ដិនិងអ្នកតាមដានច្រើនលើបណ្ដាញសង្គមផ្សេងៗក៏ប៉ុន្តែសំណួរគឺថាតើមានគណនីប៉ុន្មានជាគណនីពិតប្រាកដនិងគណនីប៉ុន្មានដែលបង្កើតឡើងដោយកុំព្យូទ័រនៃសិទ្ធិមហាវិទ្យាល័យ2អ្នកក្នុងរដ្ឋ California សហរដ្ឋអាមេរិកនិយាយថាពួកគេមានវិធីសាស្ត្រមួយដែលអាចចាប់បានថាតើលោកអ្នកកំពុងតាក់ទងជាមួយនឹងមនុស្សឬមនុស្សយន្តដែលភាសាអង់គ្លេសហៅថា robot អ្នកស្រី Michelle Quinn នៃ VOA រាយការណ៍អំពីរឿងនេះលោកចាប់ចិត្រាជូនសេចក្តីប្រាយសរុបដូចតទៅបណ្ដាញសង្គមពេញនិយមណាស់អ្នកប្រើប្រាស់ចូលចិត្តមើលមតិដែលតបនឹងអ្វីដែលគេបង្ហោះនិងអ្វីដែលអ្នកតាមដានគេនិយាយប៉ុន្តែប្រហែលខែនេះ Twitter រងការរិះគន់ដោយសារគណនីបង្កើតដោយកុំព្យូទ័រដែលព្យាយាមឆ្លើយឆ្លងជាមួយអ្នកប្រើប្រាស់លើប្រធានបទចម្រូងចម្រាសនានាតើនរណាជាមនុស្សពិតនរណាជា robot លើ Twitter និស្សិត2នាក់អាចឆ្លើយបានលោក Ashbart និងលោក Rohan Pathe និស្សិតនៃសាកលវិទ្យាល័យ California Berkeley បានបង្កើតកម្មវិធីមួយដែលអាចវិភាគថាតើគណនី Twitter ណាមួយអាចជា robot ដែលហៅកាត់ថា bot បើមើលលើតួលេខយើងចាប់បានករណីសង្ស័យជាង200,000ពិតជាមិនគួរឲ្យជឿតតែសោះចង់ដឹងមើលតើ Twitter មានប្រតិកម្មដូចម្ដេចSo this is an example of a account that seems like pretty suspicious. នេះជាករណីគួរឲ្យសង្ស័យណាស់វាទើបតែបង្កើតថ្មីករណីនេះភាគច្រើនពាក់ព័ន្ធនឹង bots ចំនួនដែលករណីនេះតាមដានគេនិងគេតាមដានវិញប្រហែលគ្នាបើមើលចំនួនសារដែលបង្ហោះវិញករណីនេះភាគច្រើនមានតែសារចែករំលែកបន្តពីករណីផ្សេងទៀតប៉ុណ្ណោះ bot ខ្លះជាប្រធានបទលើសារព័ត៌មានដោយសារគណនី Twitter ចំនួន 50,000 ជាប់ទាក់ទងនឹងការឃោសនានយោបាយរបស់រុស្ស៊ីក្នុងអាមេរិកតើនិស្សិតទាំងពីរផ្ដល់អនុសាសន៍ដូចម្ដេចមុនពេលប្រកែកឬយល់ស្របនឹងជនមិនស្គាល់មុខលើបណ្ដាញសង្គមសូមងាកមកទាញយកកម្មវិធី botcheck.me ដើម្បីពិនិត្យមើលគណនីនោះសិនថាជាមនុស្សឬ robot ករណីនេះបង្ហាញថាជាការឃោសនាជាជាងឆ្លើយតបអ្នកអាចចាប់បានថាវាជា bot ហើយឈប់ទាក់ទង Twitter បិទគណនី bot ជាច្រើនប៉ុន្តែ bot ថ្មីៗដែលមានបច្ចេកវិទ្យាខ្ពស់បន្តលេចមុខឡើងYou can sort of see these bots evolve and that's scary. អ្នកអាចឃើញការវិវត្តរបស់ bots ចំណុចដែលគួរឲ្យបារម្ភនោះគឺថាបើយើងតាមមិនទាន់បច្ចេកវិទ្យាទេយើងនឹងមិនអាចវិនិច្ឆ័យភាពខុសគ្នាបានឡើយនិស្សិតទាំងពីរសង្ឃឹមថាពួកគេអាចបន្តដើរមុនមួយជំហានហើយអាចជួយដល់អ្នកប្រើប្រាស់ឲ្យដឹងថាគណនីមួយណាពិតហើយគណនីមួយណាក្លែងក្លាយពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA តោះតែនេះជាបទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងប្រទេសអង់ហ្គូឡាគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានគ្រាប់មីនច្រើនបំផុតនៅលើពិភពលោកកាលពីប្រយុទ្ធច្រើនទសវត្សរ៍ដើម្បីឯករាជ្យបន្ទាប់ពីមានសង្គ្រាមស៊ីវិល25ឆ្នាំដែលបានបញ្ចប់កាលពីឆ្នាំ2002បានបន្សល់នូវភាពបែកបាក់នៅក្នុងប្រទេសនិងពោពេញទៅដោយគ្រាប់មីននៅក្នុងអំឡុងពេលសង្គ្រាមស៊ីវិលភាគីទាំងពីរបានបង្កប់មីនយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីការពារមូលដ្ឋានយោធាហេដ្ឋារចនាសម្ព័ន្ធសំខាន់និងជំរកបណ្ដោះអាសន្នរបស់ទីហ៊ានហើយនឹងដើម្បីគ្រប់គ្រងចលនាប្រជាពលរដ្ឋខេត្តបេនហ្គូឡាគឺជាតំបន់មួយក្នុងចំណោមតំបន់ដែលរងគ្រោះខ្លាំងបំផុតដោយសារតែគ្រាប់មីនប្រជាពលរដ្ឋពាក់កណ្ដាលរស់នៅក្នុងតំបន់ជនបទទីដែលពួកគេរកឃើញគ្រឿងផ្ទុះដែលសល់ពីសង្គ្រាមជាច្រើនវាគឺជាមូលហេតុមួយក្នុងចំណោមមូលហេតុជាច្រើនដែលការអភិវឌ្ឍបានជាប់គាំងនៅទីនោះអត្រានៃអត់ការងារធ្វើស្ថិតនៅក្នុងកម្រិតខ្ពស់ប្រជាពលរដ្ឋប្រមាណ 94% រកបានតិចជាង5ដុល្លារក្នុងមួយថ្ងៃហើយ 67% រកបានតិចជាង2ដុល្លារក្នុងមួយថ្ងៃអង្គការ Hello Trust ដែលជាមូលនិធិសប្បុរសរបស់អង់គ្លេសមិនប្រកាន់គោលនយោបាយឬសាសនានិងជាអង្គការអាមេរិកាំងឥតយកកម្រៃមួយតែមានជំនាញខាងលុបបំបាត់កាកសំណល់បន្សល់ទុកពីសង្គ្រាមនោះបានរកឃើញវិធីមួយដើម្បីដោះស្រាយបញ្ហាទាំងនេះនិងបញ្ហាជាច្រើនទៀតនោះគឺគម្រោងស្ត្រីដោះមានចំនួន100នាក់នៅក្នុងប្រទេសអង់ហ្គូឡាដែលគ្រប់គ្រងដោយក្រសួងការបរទេសអាមេរិកដែលបង្កប់នឹងជ្រើសរើសអ្នកដោះមីនជាស្ត្រីដើម្បីដោះមីនចេញពីវាលកប់មីនមួយចំនួនដែលគ្រោះថ្នាក់បំផុតនៅក្នុងប្រទេសទីបំផុតគម្រោងនេះជួយបង្កើតតំបន់សុវត្ថិភាពសម្រាប់ការអភិវឌ្ឍតំបន់ជនបទដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅក្នុងខេត្តបេងហ្គូឡាដែលរងឥទ្ធិពលពីគ្រាប់មីនប៉ុន្តែអត្ថប្រយោជន៍នៃកម្មវិធីនេះមានលើសពីការបោសសម្អាតគ្រាប់មីនទៅទៀតកិច្ចការងារនេះបង្រៀនស្ត្រីនៅជំនាញថ្មីៗដែលផ្ដល់ប្រាក់ចំណូលដល់ពួកគេនិងផ្ដល់អំណាចដល់ពួកគេគម្រោងនេះផ្ដោតទៅលើការលើកតម្កើងសមភាព gender នៅក្នុងការស្វែងរកការងារធ្វើដោយផ្ដល់ឱកាសដល់ស្ត្រីនៅក្នុងតំបន់ភូមិសាស្ត្រនិងវិស័យសេដ្ឋកិច្ចដែលជាទំនាប់ត្រូវបានក្តោបក្តាប់ដោយបុរសទួលនីតិទាំងអស់នៅគ្រប់ជាន់ថ្នាក់អនុញ្ញាតឲ្យស្ត្រីអាចធ្វើការបានគឺចាប់ពីការងារដោះមីនដោយដៃរហូតដល់ការងារការិយាល័យ
វិជ្ជាសាស្ត្រនិងបុគ្គលិកជំនួយខាងផ្នែកបច្ចេកទេសថ្នាក់ដឹកនាំក្រុមអ្នកគ្រប់គ្រងវិលកបមីននិងអ្នកគ្រប់គ្រងប្រតិបត្តិការប្រចាំខេត្តជាដើមដើម្បីមើលការខុសត្រូវប្រតិបត្តិការទាំងមូលខណៈដែលអ្នកដែលត្រូវបានជ្រើសរើសឲ្យចូលធ្វើការមកពីឃុំនានានៅក្នុងស្រុកនោះគម្រោងនេះអនុញ្ញាតឲ្យពួកគេចាប់យកតួនាទីសំខាន់មួយក្នុងការរក្សាស្ថិរភាពនិងអភិវឌ្ឍសហគមន៍របស់ពួកគេនៅពេលដែលស្ត្រីមានសិទ្ធិអំណាចនៅក្នុងប្រតិបត្តិការកម្ចាត់មីនពួកគេមានឱកាសក្នុងការជួយដល់ខ្លួនឯងក្រុមគ្រួសារសហគមន៍និងប្រទេសជាតិរបស់ពួកគេទាំងមូលលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណកាលពីខែពុធប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបបានបញ្ជូនសារតាមប្រព័ន្ធ Twitter ថាលោកបានទទួលព័ត៌មានដ៏អស្ចារ្យនៅរុស្ស៊ីថ្ងៃនេះស្ដីពីការចាប់ផ្ដើមការស្ថាបនារបងព្រំដែនភាគខាងត្បូងសារតាមប្រព័ន្ធ Twitter នោះកើតមានឡើងនៅពេលដែលមានសេចក្តីរាយការណ៍យ៉ាងច្រើនអំពីការខំប្រឹងប្រែងរបស់ប្រធានាធិបតីអាមេរិកនោះនេះដើម្បីយកថវិការបស់យោធាដើម្បីស្ថាបនារបងនៅតាមបណ្ដោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកពីព្រោះតែសេចក្តីព្រាងនៃការចំណាយមិនបានផ្ដល់ការស្ថាបនារបងតាមព្រំដែននោះទេការពិចារណាសុខគូសុំពុនកុយនឹងការពៀព្រំដែនសហរដ្ឋអាមេរិកបានផ្ដល់ចម្លើយខ្លះលោក Ronald Villalo អគ្គស្នងការរងក្រសួងពន្ធគយនឹងការពីព្រំដែនសហរដ្ឋអាមេរិកបាននិយាយថាសេចក្តីព្រាងច្បាប់ចំណាយដែលបានអនុម័តដោយសភាកាលពីមួយសប្តាហ៍មុនបានផ្ដល់ថវិកាសម្រាប់ប្រព័ន្ធរបងនៅតាមព្រំដែនប្រហែល160គីឡូម៉ែត្រថវិកាភាគច្រើននឹងត្រូវប្រើប្រាស់ដើម្បីជំនួសឬជួសជុលរបងដែលមានស្រាប់នៅតាមបណ្ដាព្រំដែនមានតែមួយផ្នែកតូចប៉ុណ្ណោះនឹងត្រូវប្រើប្រាស់ដើម្បីស្ថាបនារបងការស្ទុំមតិថ្មីមួយបានបង្ហាញឲ្យឃើញថាជនជាតិអាមេរិកដើមកំណើតអាហ្វ្រិកតែម្នាក់គេក្នុងបណ្ដាជនជាតិអាមេរិកដើមកំណើតអាហ្វ្រិក10នាក់យល់ថាសហរដ្ឋអាមេរិកបានសម្រេចគោលដៅទាំងអស់នៃចលនាសិទ្ធិពលរដ្ឋក្នុងរយៈពេលជិត50ឆ្នាំក្រោយពីការធ្វើឃាតលោក Martin Luther King Jr. ការស្ទង់មតិនេះដែលបានត្រូវធ្វើឡើងដោយទីភ្នាក់ងារព័ត៌មាន Associated Press និងមជ្ឈមណ្ឌលស្រាវជ្រាវខាងកិច្ចការសាធារណៈនៃអង្គការ NORC ដែលបានត្រូវចេញផ្សាយការពិធីសុខបានបង្ហាញឲ្យឃើញថាចំនួនភាគច្រើននៃជនជាតិអាមេរិកដើមកំណើតអាហ្វ្រិកមានជំនឿថាមានការជឿនលឿនតែបន្តិចបន្តួចឬគ្មានការជឿនលឿនសោះស្ដីអំពីបញ្ហាសិទ្ធិមនុស្សមួយចំនួនដោយមានរួមបញ្ចូលការរៀបការប្រកបដោយភាពយុត្តិធម៌ដោយម្ដាយផ្សាយព័ត៌មានភាពតំណាងខាងនយោបាយនិងឱកាសខាងសេដ្ឋកិច្ចស្មើគ្នាប្រវៀកាតូលិកក្នុងប្រទេសកូឡុំប៊ីក្នុងទ្វីបអាមេរិកឡាទីនបានបរិច្ចាគនំប៉ាំងមានតម្លៃជាប្រាក់ចំនួន25,000 ដុល្លារទៅឲ្យប្រទេសវេនេស៊ុយឡាដែលនៅទីនោះវាបាត់ម្ហូបអាហារបាននាំឲ្យមានការខ្វះខាតនំប៉័ងអង្គការព្រះវិហារកាតូលិកក្នុងទីក្រុងគូកូតានៃប្រទេសកូឡុំប៊ីបានប្រាប់ឲ្យដឹងថាក្រុមសមាជិករបស់ផងខ្លួនបានធ្វើដំណើរយ៉ាងអង់អាចក្លាហានឆ្លងកាត់ភ្លៀងយ៉ាងធំនៅសប្តាហ៍នេះដើម្បីយកនំប៉័ងទៅលើស្ពានដែលភ្ជាប់ប្រទេសទាំងពីរមុនពេលថ្ងៃឈប់សម្រាកបុណ្យប៉ាក់ការខ្វះខាតម្ហូបអាហារនៅក្នុងប្រទេសវេនេស៊ុយឡាបានធ្វើឲ្យប៉ះពាល់ដល់ព្រះវិហារដើម្បីទទួលបានម្សៅមីនិងគ្រឿងផ្សំផ្សេងៗសម្រាប់ធ្វើនំប៉័ងក្នុងអំឡុងពិធីបុណ្យប៉ាក់នៃគ្រីស្ទសាសនានេះនាងម៉ាឡាឡាយូសាហ្វសៃដែលត្រូវបានពួកតាលីបានបាញ់ចំក្បាលនៅពេលដែលនាងមានអាយុ14ឆ្នាំនោះពីព្រោះតែយុទ្ធនាការដើម្បីសិទ្ធិក្មេងស្រី
ទទួលបានការសិក្សាអប់រំបានបើកត្រឡប់ទៅកាន់ទីក្រុងមីនហ្គូរ៉ានៃតំបន់ស្វាត់វ៉ាលីដែលជាទីក្រុងកំណើតរបស់នាងនៅក្នុងប្រទេសប៉ាគីស្ថានវិញហើយកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com